អរគុណអូនស្រី ចា ជួយមកផ្ទះខ្ញុំ ចាលោកប៉ាទិញម៉ាស៊ីនយើងមួយថ្ងៃលោកប៉ា អឺខ្ញុំទិញ ចាតាំងពីថ្ងៃ12មកដល់បាន9ថ្ងៃហើយ បាន9ថ្ងៃហើយបាទ ចាថ្ងៃនេះ21 បាទ ហើយហេតុអីបានជាលោកប៉ាមកគាត់ទិញម៉ាស៊ីនសូឡាជាងយើង បានជាខ្ញុំសម្រេចថាទិញម៉ាស៊ីនសូឡាជាងនេះឲ្យថាខ្ញុំទៅព្យាបាលនៅមជ្ឈមណ្ឌលហ្នឹងគឺថាស័ក្តិសិទ្ធិបានស័ក្តិសិទ្ធិជំងឺដែលខ្ញុំមានយ៉ាងប្រមាណគឺវាថយចុះគឺស័ក្តិជាបាន80%ទាំងអស់ច្រើនណាស់បាទជំងឺបាទបាន80%ទាំងអស់ដូចជាជំងឺហឺតហឺតហ្នឹងខ្ញុំហឺតទាំងពីសម័យប៉ុលពតនោះ សម័យគាត់30ឆ្នាំ បាទមកដល់ពិបាកណាហឺតហ្នឹងពិបាកណាពិបាកទាំងដេកពិបាកទាំងអីអត់គ្រប់បែបយ៉ាងប៉ុន្តែវាមិនដឹងវាឆ្នាំអីព្យាបាលទេឆ្នាំពេទ្យព្យាបាលមិនបានមានប្រសិទ្ធភាពទេប៉ុន្តែអន់តិចតិចទេប៉ុន្តែដល់ខ្ញុំទៅឡើងម៉ាស៊ីនសារសេរ៉ាជែមហ្នឹងដោយសារតាមគុណខ្ញុំឯងព្រោះតាមខ្ញុំក៏ជាតែគាត់ទៅបានអាទិត្យមុនដែរប៉ុន្តែគាត់ជាហៅទៅខ្ញុំក៏មិនអត់ជឿដែរ ចា មិនជឿទេប្រើឆ្នាំមិនបាត់ផងយើងទៅគ្រាន់តែឡើងម៉ាស៊ីនបាត់ដែរខ្ញុំមិនជឿទេណាហើយដល់គាត់នាំទៅឃើញគេទៅអន់បានក្រាន់បដើគ្រប់មុខទៅបាទអញ្ចឹងអាជំងឺហឺតរបស់ខ្ញុំដូចជាឃើញពីស្ថាពរគឺអត់មានអីកើតទៀតទេ អញ្ចឹង បាទកើតទៀតទេហើយមួយទៀតក្អកហ្នឹងបានយកខ្ញុំទៅសង្គ្រោះជាបន្ទាន់នៅពេលល្បីទៀតផងគឺថាយូរទៅចោលដកអត់បានណាហើយតែយកទៅនោះគេរកហេតុគេថាល្បីឬក៏ស្អីគ្រប់មុខគេរកគ្មានណារកគ្មានហើយបើខ្ញុំនៅតែក្អកខ្ញុំឆ្ងល់លុះឆ្ងល់បាទឆ្ងល់ដល់ហើយមិនដឹងវាក្អកមូលហេតុអីបានទៅខាងវៀតណាមម្ដងបានទៅម្ដងអញ្ចឹងហ្នឹងគេឲ្យឆ្នាំមកបាទច្រើនអញ្ចឹងយកមកហូបទៅបានកណ្អន់ដែរបាទហើយដល់ទៅឡើងម៉ាស៊ីននៅសេរ៉ាជែមហ្នឹងតាមទៅវាបាត់ឯងទៅវាបាត់ទៅបាទវាបាត់ឯងទៅណាបាទខ្ញុំជឿជាក់100%លើសេរ៉ាជែមហ្មងបាទហើយមួយទៀតកម្លាំង ចា ខ្ញុំមុនឡើងលើផ្ទះឃើញផ្ទះខ្ញុំស្រាប់ហើយណា ចាចាលោកប៉ា ឡើងមកហត់ណា ចា ឡើងមកដល់លើហត់ណាណាអាវឡើងយើងយកពុញហត់ណា ចា តែក្រោយមកកម្លាំងហ្នឹងវាចេះតែមានចេះតែមានខ្លាំងឡើងខ្លាំងឡើងបើប្រៀបធៀបថាខ្ញុំអាយុ75ឆ្នាំឥឡូវណាបើឃើញថាកម្លាំងខ្ញុំហ្នឹងប្រហែលកាប់ខ្ញុំអាយុ50ទេ ចឹងអូ កម្លាំងណាបាទកម្លាំងទៅការអីវឹងវឹងវឹងឥឡូវនេះអត់មានអូនឆ្អែអីទេហើយមួយទៀតជុងសរសៃតាគៀកនេះគេថាលាកសរសៃ ចា អាលាកសរសៃហ្នឹង មើលអត់ ពេទ្យចាក់ថ្នាំខ្ញុំអស់រាប់រយទេហើយតែដូចជាវាមិនមានប្រសិទ្ធភាពអីសោះបាទតែមកពេលមកពេល ចាចា បាទដល់ខ្ញុំទៅឡើងម៉ាស៊ីនសេរ៉ាជែមមកណាបាត់ឯងណា អញ្ចឹង នេះបាត់ឯងណា អញ្ចឹងលោកប៉ា បាទពីមុនឈរក៏មិនបានអីក៏មិនបានឈរពីនាំទៅឈរកន្លែងឈរអត់បានយូរទេបាទឥឡូវអត់អីទេដូចជាធម្មតាឡើងវិញណា ចា បាទកម្លាំងកំហែងអី ធម្មតា ជីខ្ញុំអនោះអដូចថានិយាយស្រឡះកូនស្រីខ្ញុំអដែរហើយខ្ញុំក៏មិនដែលប្រទះដែរនេះជាលើកទី1ក្នុងជីវិតរបស់ខ្ញុំខ្ញុំមិនដែលប្រទះអីតែគេហៅថាមានវត្ថុស័ក្តិសិទ្ធិអីមកព្យាបាលអត់ឆ្នាំអញ្ចឹងជាដល់ដាក់ហ្នឹងខ្ញុំវាមិនដែលឮមិនដែលឃើញមិនដែលប្រទះណា ចាចា ទើបតែប្រទះម្ដងហ្នឹងហើយខ្ញុំក៏អូយស្រឡាញ់ទាំងពីបុគ្គលិកសេរ៉ាជែមទៅខ្ញុំស្រឡាញ់ណាព្រោះដឹងគុណដូចថាទៅបង្ហាត់បង្ហាញខ្ញុំនិងអ្នកដទៃទៀតឲ្យយល់ឲ្យចេះឲ្យដឹងចាំហើយឃើញថាអ្នកដែលទៅនឹងរីរាយណាដែលខ្លួនបានជាដូចជាមានយាយមួយចំនួនឃើញគាត់ឡើងហ៎គាត់ឡើងដូចសុបាយគាត់ថាគាត់នឹងជាសម្បុកអ្នកជំងឺ ចាចា ស្លាប់ទៅល្អជាងដល់ឥឡូវមកជាគាត់សប្បាយនោះសប្បាយដល់ហើយ ចង់រស់ បាទមានយាយខ្លះរៀបនោមពាក់ខោទៅនោមទៅក្មេងទៅហើយណាប៉ុន្តែដល់ហើយទៅគាត់ជាអន់អញ្ចឹងខ្ញុំក៏អញ្ចឹងដែរខ្ញុំមិនដែលជាចាំមើលខ្លួនឯងជាអីខ្លះដល់នេះជាពិតប្រាកដមែន ចា ជាហើយឥឡូវហ្នឹងបងប្លែងមកជួននេះបងប្លែងទាំងអស់បាទដែលធ្លាប់ទៅធ្វើនឹងប្រហែលឡូវមកជុំគ្នាអត់មានអ្នកដទៃណាទេគេតែបងប្លែងព្រោះតែមកឲ្យគ្នាផងបាទព្រោះតែមកឲ្យគ្នាផងប៉ុន្តែសិតតែអ្នកថាមានជំងឺអីនៅក្នុងខ្លួនអញ្ចឹងណាហើយគេមកធ្វើទៅបានស័ក្តិសិទ្ធិមែនបានស័ក្តិសិទ្ធិមែនហើយជាពិសេសជំងឺមួយទៀតទល់លាមកខ្ញុំទល់យូរហើយទល់យូរឆ្នាំហើយអានឹងជាកំណើតមិនហូបចេកបាយហើយមិនហូបចេកពីរទេអត់ទេបាទអត់បាត់ជើងទេតែក្រោយមកដូចទៅរលូនស្រួលហ្មងមួយថ្ងៃស្រួលតាបាទស្រួលបាទស្រួលកម្លាំងកំផែងអីបើខ្ញុំមិនមានជំងឺលើសឈាមឬក៏ស្អីទេណាបាទហ្នឹងវាសរុបមកដូចថាឃើញជាអញ្ចឹងហើយក្រៅពីហ្នឹងក៏ជាតាមគ្នាដែរមើលទៅណាបាទអញ្ចឹងខ្ញុំគ្មានអីទេក៏ថាទេតែជាបកែមែនហើយអ្នកណាដែលមានលុយហើយមិនបានទៅទិញម៉ាស៊ីនហ្នឹងខុសដែរខ្ញុំទិញមកនេះដូចមានវិជ្ជាបណ្ឌិតមួយនៅផ្ទះអញ្ចឹងបាទកក់ក្ដៅណាហើយបងប្អូនទាំងអស់ហ្នឹងខ្លះក្អកមើលបញ្ជាដែរបងប្អូនស្រីមកបាត់ហើយដល់អញ្ចឹងវាចេះតែមកហើយដូចអ្នកគ្រូមិញគាត់ថាអ្នកគ្រូទេជាមកហ្នឹងគ្រូអ្នកគ្រូគាត់ជួយផ្ទះខ្ញុំណាដល់បានហ្នឹងគាត់ខានទៅនោះគាត់ឡើងមកនេះហើយបើគាត់ថាគាត់ហូបតែឡងជូនបានផងឥឡូវស្អីក៏ហូបស្អីក៏ហូបដែរបាទហើយផ្ទះដែលតាយន្តដែលគាត់យកកូនមួយងេលើទៅអាហ្នឹងហើយបាទហើយគាត់ទៅនឹងបាទអញ្ចឹងបានថាយើងមិនដែលប្រទេសទេប្រទេសកម្ពុជាមិនដែលបានម៉ាស៊ីនសេរ៉ាជែមអីមកព្យាបាលអញ្ចឹងទេបើឥឡូវនេះអ្នកមួយចំនួនគេថាអូទិញចោលទេម៉ាស៊ីនអស់ហ្នឹងទិញចោលមានគេទិញចោលមកកណោហើយបាទទៅអំពងគេទិញចោលមកកណោហើយចាឥឡូវលោកប៉ាក្រុមហ៊ុនហ្នឹងឥឡូវគេថាគេថែមខ្សែក្រវ៉ាត់ខ្សែឲ្យណាយ៉ាងហើយក៏តែក្រុមហ៊ុននេះមកថែមអីសុខភាពមួយហើយគេថាចុះសេរ៉ាជែមមិនក៏មិនដាក់ផ្លាកដាក់អីឲ្យគេឃើញសក់ផ្សាយអីថាអត់តែចាំសក់ផ្សាយគេសក់ផ្សាយអ្នកដែលទៅស្គាល់ហ្នឹងហើយតាមរយៈហ្នឹងហើយដូចខ្ញុំអីចឹងណាហើយខ្ញុំអណាស់មិនមែនថាអស់លុយទិញម៉ាស៊ីនហើយខ្ញុំមានការតូចចិត្តខឹងសម្បាអីសេរីជាមអត់ទេអណាបាទសេរីជាមលក់ឲ្យធ្វើខ្ញុំកក់មុន100ខ្លាចសេរីជាមតាមវៀតណាមណាថាបានថ្លៃច្រើនអីទៅលោកប៉ាម៉ាស៊ីនទៅសល់តែ2គ្រឿងឯងហ្នឹង200គ្រឿងហ្នឹងសល់តែ2គ្រឿងតូចចាចាំបានថាមនុស្សបាក់ទិញណាយើងថានៅអូស្ត្រាលីមានលក់ដែរអត់ទេចាក្រុមហ៊ុនសេជេនយើងមានដែរបើអ៊ីនធឺណិតទៅទិញទៅមានហ្មងណាបាទហើយតម្លៃវាគឺ4000ដុល្លារមានគេសួរគាត់នៅអូស្ត្រាលីតែគាត់អត់ដឹងតម្លៃអាទូច4000តែអាធំនឹងប៉ុន្មានដែរហ្នឹងបាទ5000ខុសទៅប៉ុណ្ណឹងគេអ្នកស្រុកដុល្លារហើយណាមិនជាថ្លៃទេប៉ុន្តែគាត់ឲ្យខ្ញុំថតម៉ាស៊ីននឹងញ៉ាទៅបាទស្កាយឲ្យគាត់មើលនៅមេបនណាបាទគេជួយបាទគេជួយបាទសាច់អីដល់ខ្ញុំបាទគេគាត់ហើយចុះចំពោះម៉ាក់វិញហើយម៉ាក់បានជាអីគេខ្លះដែរពេលប្រាសេជាងគេម្ដងមកនេះចាខ្ញុំពីមុនខ្ញុំមកកម្មអីទៅខ្ញុំមកពីអូស្ត្រាលីនេះចេះហើមជើងនេះចាឲ្យតែញ៉ាំសាច់អីខ្ញុំហើមជើងហ្នឹងឲ្យឈូក្នុងឆ្លាក់ហ្នឹងចាហើយដល់ខ្ញុំតាំងពីឡើងម៉ាស៊ីនហ្នឹងខ្ញុំដាក់ផ្ទះខ្ញុំឡើងទៅអត់ដឹងហើមទេហើមវិញថ្ងៃដាក់ពេល9ហើមមើលអូតែមកចេះឡើងស្ពីជើងហ្នឹងមែនណាលោកប៉ាចាឥឡូវលេងហើមវិញហ្មងបាន3ថ្ងៃអត់បាន3ថ្ងៃចាអត់ឃើញហើមអត់ឃើញហើមទេចាឃើញមុខម៉ាក់ភើស្អាតទេជាលោកប៉ាជាហ្នឹងចឹងណាមុនបងមិននឹកដែរទេគាត់ទៅនៅមិនទាន់ដើរស្មើស្រួលនៅឡើងចុះឡើងចុះចាឡើងចុះឡើងចាតែបើសិនជាមកអត់ទៅអូស្ត្រាលីបើសិនជាចាប់ពីថ្ងៃអត់ទៅអូស្ត្រាលីអញ្ចឹងពិតជាអាជីពអីហ្នឹងប្រកបដោយស្មើចា តែតាមម៉ាក់មើលទៅអូស្ត្រាលីបានខែ3ខែអញ្ចឹងខាតពេលអស់3ខែនោះអញ្ចឹងលោកប៉ាគាត់ជាមុនហ្នឹងអញ្ចឹងចាពួកលោកប៉ាគាត់ជាអត់ដែរអាក់ថាទេ ទៅគាត់ស្ដីឲ្យពីនោះមក ថាឲ្យគាត់ទៅ អញ្ចឹងខ្ញុំសូមសួរលោកប៉ាមួយមុននឹងលោកប៉ាបានជាសះស្បើយនឹងជួយជំងឺអញ្ចឹងគឺលោកប៉ាមានទទួលប្រតិកម្មអីកើតឡើងចំពោះលោកប៉ា អូនិយាយពីប្រតិកម្មនោះ ចា អញ្ចឹងបានអ្នកក្រោយតើមានបញ្ហាអីខ្ញុំថាប្រតិកម្មហើយពួកខ្ញុំដើមមុនខ្ញុំប្រាប់ ចា អូយមានពេលខ្លះធ្វើអីអត់កើតទេវាធ្វើទុកមកវាធ្វើទុកដូចខ្មោចកំពិលក្នុងខ្លួននឹងស្រួលស្រាញ 3 4ថ្ងៃហ៎ បាទចឹងហើយអីគ្មានកម្លាំងកំហែងពេលខ្លះល្ងុយទេទៅពេលខ្លះឈឺដូចថានេះទៅវាទៅអត់ស្រួលទេរឿងប្រតិកម្មហ្នឹងបានថ្ងៃមុនកូនខ្ញុំមកធ្វើបានម្ដងចឹងមកយប់ហ្នឹងអត់បានទេក្តៅខ្លួនបាទ ក៏មួយនៅ បងមិត្តភក្តិបងខខ្ញុំនៅតែខ្មៅធ្វើតែខ្មៅបាន3ថ្ងៃអត់ទៅគ្រុនទេសួរខ្ញុំថាគាត់ថាលេបឆ្នាំមកគ្រាប់អីបានមកគ្រាប់អីក៏សាចុះប៉ុន្តែអត់អីកុំភ័យប្រតិកម្មទេអាហ្នឹងខ្ញុំធ្វើមុនខ្ញុំដឹងហើយហើយអ្នកមកធ្វើនេះបានខ្ញុំដើមមុនដឹងចេះប្រតិកម្មអីចឹងទៅគ្រាន់ប្រាប់គ្នាកុំអីគ្នាផ្ទៃមាន អីសាខ្ញុំនេះថានៅដំបូងថាចង់អួតបន្តិចចង់អីបន្តិចអួតអាចចេញមកពិបាកក្នុងខ្លួនណា ចា បាទហើយគ្នាខានមួយថ្ងៃកម្លាំងបាន3ថ្ងៃ2ថ្ងៃនោះ ចា អួតណា វិលមុខអីចង់អួតទៅចង់អី ចាអញ្ចឹងជំងឺវាបំរុងរត់ចេញទៅចាអញ្ចឹងឲ្យធ្វើឲ្យយើងពិបាកយើងខ្មោចអញ្ចឹងលោកប៉ានិយាយអញ្ចឹងថាវាជាខ្មោចមួយនៅក្នុងខ្លួនខ្ញុំពេលហ្មងរុករលចេញទៅពិបាកក្នុងខ្លួនបាត់ទេ ខ្លួនណា ចា ខ្ញុំដំបូងខ្ញុំវិលមុខដែរតាខ្ញុំកាលឡើងដំបូងលើកទី1នៅកន្លែងមួយចាំទៅដល់វិលមុខវិលសើចាធំចាទៅវិលបានមួយអាទិត្យបានអន់ ចា បានអន់វិញណា បានអន់វិញ ចា អញ្ចឹងលោកប៉ាគេថាគិតថាប្រទេសកម្ពុជាយើងមានសំណាង អូសំណាងនោះសំណាងហួសបាទព្រោះប្រជាពលរដ្ឋដែលទៅនឹងគ្មានអស់មួយរៀលហើយជាបើយើងទៅពេទ្យហើយឆ្នាំមិនមែនធម្មតាទេអស់ច្រើនណាស់ហើយមិនដឹងជាផងតែអត់អស់ឆ្នាំហើយជាហើយខ្មែរយើងទាំងអស់ទៀតច្រើនឈឺដូចឃើញស្រាប់ខ្ញុំទៅមជ្ឈមណ្ឌលគ្រប់សពទាំងអស់ច្រើនណាស់ហើយលោកបានអញ្ចឹងជួបប្រទះអញ្ចឹងដូចជាក្រុមហ៊ុនសេរីជែមហ្នឹងលោកមានគុណណាបានមកជួយខ្មែរឲ្យបានសាជាថ្ងៃក្រោយទៅមិនដឹងវាកើតជាប្រអិនប្រព្រំឯណីទេព្រោះធ្វើល្អរបស់គាត់ណាគាត់ជួយគេឲ្យជាយើងស្ដាប់តែលោកទេមើលថាយើងបានឲ្យផ្ដល់អីឲ្យគេមានសុខភាពល្អថ្ងៃក្រោយយើងវាអត់មានស្អីសោះវាស្រួលហ្មងវាជាវាសាក់ចឹងឯងដូចកូនស្រីឯងចឹងណាដែលខំបញ្យល់គេមួយថ្ងៃអូខ្ញុំខ្លាចហ្នឹងនេះបាទខ្លាចពងកល្អពងកល្អណាបាទស្អាតណាស់និយាយអីហើយនិយាយគិតតាន់ទៀតណាគិតតាន់ទៀតគេហៅថាសៀបព្រីហ្មងគឺថាផ្លិតឆ្លាតណាស់ឆ្លាតកូនស្រីឯងឆ្លាតខ្ញុំសូមសរសើរបាទឆ្លាតយ៉ាងហ្នឹងបានតែគេអ្នកបរទេសគេឲ្យធ្វើប្រធានគឺថាគេមើលមនុស្សស្គាល់ណាមនុស្សឆ្លាតបាទឆ្លាតហើយវ័យដឹងចេះគ្រប់គ្រងគេខ្ញុំទៅមិនខ្ញុំគ្រាន់តែទៅជាបារោខ្ញុំមើលដែរពួកខ្ញុំជាសាស្ត្រាចារ្យច្បាប់នោះវាយូរយារហើយផ្នែកខាងច្បាប់ទៀតក៏ខ្ញុំធ្លាប់ធ្វើតាំងពី60មកហើយម្ល៉េះមើលមនុស្សរហូតដល់ខ្ញុំអាយុ75ហើយគឺខ្ញុំដឹងអស់ដោះពិសោធន៍ដឹងអស់ហើយអញ្ចឹងបានថាសើកូនស្រីឯងគ្រប់គ្រងគេបានហើយគ្រូសំឿនហ្នឹងដល់ណាហើយទេ ចាលោកគ្រូសំឿនឥឡូវខ្លាចជាមណ្ឌលទឹកខ្លាហើយបាទគុំតែដំណើរការល្អដែរច្រើន ថ្ងៃណាទេទៅសួរលេងណាបានកូនស្រីឯងមកថ្ងៃនេះគឺខ្ញុំដូចជាត្រេកអរណាអបអរសាទរដូចជាមកផ្ទះខ្ញុំម្ដងមានអីទទួលទៀតណាមានអីទេខ្ញុំ ប៉ាម៉ាក់ឃើញនេះតែប៉ោមហើយនំទៀតអាហ្នឹងអត់អីទទួលទៀតមកកណោចា ចូលមិនសមណា ចា កូនស្រីឯងមក ទុកមុន ឯងថ្ងៃនេះក៏ជាថ្ងៃទី1ដែលខ្ញុំបានស្គាល់ស្វាមី ចាហ្នឹងស្គាល់សង្ឃ ហ្នឹងហើយបានវាឡើងអាមានធំល្អ ចាចាំយកលុយរកលុយនេះ កុំយូរពេក ចាចាំទៀតលោកប៉ាខែតាមក្រោយ ហ្នឹងហើយយូរពេក។